សួស្តីបងប្អូនទាំងគ្នាខ្ញុំសូមអរគុណសម្រាប់ការ like និង share នៅវីដេអូទី2របស់ខ្ញុំហើយថែមទាំងការ subscribe នៅ YouTube channel របស់ខ្ញុំផងដែរអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងមានមេរៀនថ្មីមួយទៀតដើម្បីចែករំលែកទៅបងប្អូនទាំងអស់គ្នាអញ្ចឹងតាមដានមើលថាតើថ្ងៃនេះបងប្អូនទាំងអស់គ្នានឹងរៀនបានពី tip អ្វីខ្លះតោះអញ្ចឹងថ្ងៃនេះគឺខ្ញុំចង់ share អំពីការបញ្ចេញសំឡេងនៅអក្សរ V និង W អញ្ចឹងបងប្អូនមួយចំនួនដែលគាត់ទើបតែរៀនភាសាអង់គ្លេសឬក៏គាត់រៀនយូរហើយប៉ុន្តែពេលខ្លះគាត់នៅតែមានបញ្ហាទៅលើការបញ្ចេញសំឡេងអក្សរ V និង W អញ្ចឹងតើចាំមើលថាខ្ញុំបញ្ចេញសំឡេងបែបណាឲ្យអក្សរទាំងពីរនេះគឺខុសគ្នាតោះតាមដានអ្នកគ្នាអញ្ចឹងអក្សរ V និងអក្សរ W យើងអាចហៅវាថាជា voiced consonants អញ្ចឹង voiced consonants គឺវាមាន vibration នៅក្នុងបំពង់ករបស់យើងតោះអូខេតាមដានអ្នកគ្នាតើខ្ញុំធ្វើអក្សរ V បែបណាអូខេអញ្ចឹងខ្ញុំបង្កើតសំឡេងអក្សរ V គឺដោយដាក់ធ្មេញខាងលើនិងបបោមាត់ខាងក្រោមអូខេ V V V តោះតាមដានអ្នកគ្នានៅពេលដែលវាទៅនៅក្នុងពាក្យ vet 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 van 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 violin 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 five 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 អូខេនៅពេលដែលយើងបង្កើតសំឡេងឬក៏បញ្ចេញសំឡេងអក្សរ W គឺយើងត្រូវធ្វើបបោមាត់យើងឲ្យរាងមូលអូខេ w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 et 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 win win wow wow where ហើយនៅក្នុងវីដេអូថ្ងៃនេះគឺខ្ញុំបានដាក់ phonetic symbol ពួកអីមានបងប្អូនមួយចំនួនដែលគាត់ recommend ថាគួរតែដាក់ phonetic symbol បើមិនចឹងទេពួកគាត់អាចអានអក្សរឬក៏ពាក្យនឹងត្រូវទេអញ្ចឹងខ្ញុំព្យាយាមដាក់អ្វីដែលបងប្អូនទាំងគ្នាមានភាពងាយស្រួលក្នុងការបញ្ចេញសំឡេងនៅពាក្យទាំងនេះហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងទទួលបានមេរៀនថ្មីមួយទៀតហើយនឹងក៏ចំណេះដឹងថ្មីទាក់ទងជាមួយនឹងការបញ្ចេញសំឡេងអក្សរ V និង W ខ្ញុំសូមអរគុណហើយសូមជួបគ្នានៅវីដេអូក្រោយអរគុណ